បាទនេះហើយបងប្អូនបាទប្រេងម៉ាស៊ីនគឺយើងយកប្រេងម៉ាស៊ីនមកចាក់មកលើអាវហ្នឹងបងប្អូនបាទដែលបងប្អូនសំណូមពរថាយកប្រេងម៉ាស៊ីនមកចាក់លើអាវសប្រសតបានដែរឬអត់បាទអញ្ចឹងខ្ញុំមកស្រែកចង្អុលបងប្អូនទាំងអស់គ្នាឲ្យឃើញបាទថាសាប៊ូយើងគឺអាចជំរះបានមែនណាស់បងប្អូនបាទគឺប្រេងម៉ាស៊ីនដែលខ្ញុំចាក់ជាមួយនឹងក្បាលវីដេអូបងប្អូនបានឃើញហើយគឺខ្ញុំចាក់វូវូតែម្ដងបាទបានលេខសៀកទេគឺចាក់ពិតមែនហើយក៏យើងយកមកពិសោធន៍ឲ្យបងប្អូនបានឃើញថាសាប៊ូយើងគឺបោកជ្រះមែនណាហើយបញ្ជាក់ទៀតបាទសាប៊ូយើងគឺអត់មានចិត្តកាត់អត់រមើសទេហើយគឺយើងយកមកពិសោធន៍លើដៃតែម្ដងណាបើសិនជាសាប៊ូមានជាតិកាត់ក៏យើងមិនអាចយកមកពិសោធន៍បានដែរណាបងប្អូនបាទធានាជូនគុណភាពតែម្ដងមិនកាត់មិនល្មើសមិនហើពឿមិនខូចសាច់កណាត់ទេបាទបោកបានជាមួយនឹងសាច់កណាត់កៅបានគ្រប់ប្រភេទតែម្ដងបាទសម្រាប់បងបងដែលមានអាជីវកម្មបុកអ៊ុតឬផ្ទះសំណាក់បាទដែលកំពុងតែស្វែងរកជាមួយនឹងសាប៊ូល្អដូចគ្នានេះខ្ញុំសូមណែនាំបងប្អូនជាមួយនឹងសាប៊ូបុកអាវ Extra Wash បាទធានាជូនគុណភាពបាទមិនកាត់មិនល្មើសមិនហើពឿបាទមិនស្លោកពឿខ្វះអាវទេបាទធានាជូនគុណភាពចឹងបងប្អូនមកស្ដាប់ feedback ជាមួយនឹងសាក់សៃសាប៊ូដែលគាត់បានយកទៅប្រើទាំងអស់គ្នា ល្អតែបងល្អបានខ្ញុំតិចទៀតចឹងណាដោយសារខោអាវសកូនខ្ញុំវាពាក់ទៅត្រៀនទៅសូត្រទៅវាលេងដីលេងអីចឹងវាប្រឡាក់ខ្លាំងដល់ពេលខ្ញុំប្រើសាប៊ូបងទៅវាលក្ខណៈថាទាំងត្រាំមកមកសន្ទុះទៅយើងប្រើកូនដុសរុះតិចតិចទៅវាជ្រះល្អចឹងណាបងវាជំនួសកម្លាំងពេលចឹងទៅបានខ្ញុំទិញទៀតចឹងណាបងមិនឃើញខ្ញុំក៏មកយកអាឈុត3គីឡូជាងបងពីមុនខ្ញុំប្រើតែ1គីឡូជាងទេដល់ពេលខ្ញុំប្រើសាកទៅល្អបានខ្ញុំទិញ3គីឡូជាងចឹងណាបង។